ក្រសួងការពារជាតិសម្រេចលុបចោលឈ្មោះយោធាម្នាក់ចេញពីក្របខ័ណ្ឌក្រោយផ្ទុះអាវុធនៅខណ្ឌ7មករាលោកវរៈស្នីត្រីផាតផាណូត្រូវបានក្រសួងការពារជាតិសម្រេចលុបឈ្មោះពីក្របខ័ណ្ឌក្រោយបាញ់បោះសេរីច្រើនគ្រាប់នៅខណ្ឌ7មករារាជធានីភ្នំពេញនេះបើយោងតាមការឲ្យដឹងពីក្រសួងការពារជាតិកាលពីថ្ងៃទី3ខែឧសភាឆ្នាំ2024ក្រសួងការពារជាតិបានបញ្ជាក់ឲ្យដឹងថាលោកឈ្មោះនាយទាហានចាញ់ពីក្របខ័ណ្ឌនៃកងយុទ្ធពលខេមរភូមិន្ទចំពោះវរៈស្នីត្រីផាតផាណូអត្តលេខ069301ចំណួយការនាយកដ្ឋានបញ្ជូនសារក្រសួងការពារជាតិមូលហេតុល្មើសច្បាប់ស្ដីពីលក្ខន្តិកៈទូទៅចំពោះយោធិននៃកងយុទ្ធពលខេមរភូមិន្ទក្រសួងបន្ថែមថាអគ្គមេបញ្ជាការនៃកងយុទ្ធពលខេមរភូមិន្ទអគ្គលេខាធិការក្រសួងការពារជាតិនាយកដ្ឋានបុគ្គលិកបណ្ដាស្ថាប័នកងឯកភាពដែលមានការពាក់ព័ន្ធនិងសមីខ្លួនត្រូវអនុវត្តតាមប្រកាសនេះចាប់ពីថ្ងៃចុះហត្ថលេខានេះតទៅសូមរំលឹកថាកាលពីវេលាទៀបភ្លឺថ្ងៃទី2ខែឧសភាឆ្នាំ2024ករណីផ្ទុះអាវុធចំនួន5គ្រាប់បង្កឲ្យមានការភ្ញាក់ផ្អើលដល់ប្រជាពលរដ្ឋនៅចំណុចច្រកឡើងផ្ទះគ្មានលេខផ្លូវ238សង្កាត់បឹងប្រលិតខណ្ឌ7មករារាជធានីភ្នំពេញខណៈពេលនោះកម្លាំងសមត្ថកិច្ចក៏បានខាត់ខ្លួនជនសង្ស័យម្នាក់ជាមន្ត្រីយោធាសាច់ស្អាតភ្លឺរលោងមានស្រួលលាបឆាប់ចិត្តល្អចំណេញទាំងពេលវេលានិងថវិកាគ្មានសារធាតុពុលដែលប៉ះពាល់ដល់បរិស្ថាននិងសុខភាពឃើញទេទោះបីគ្មានដៃយ៉ាងណាក៏ពណ៌នៅតែជាប់ស្អាតបានយូរចង់ភ្លឺខ្លាំងក៏បានភ្លឺល្មមក៏បានខំផែនថ្នាំពណ៌ជាតិស្រស់ស្អាតហើយជូតបានយូរ